បាទលោកអ្នកនាងកញ្ញាពីទីក្រុងប៉ារីនៃប្រទេសបារាំងបាទខ្ញុំបាទទើបតែមកដល់ទីក្រុងប៉ារីប្រទេសបារាំងនេះដើម្បីនឹងបន្តដំណើរតាមរថយន្តក្រុងទៅកាន់ទីក្រុងប្រ៊ុសែលនៃប្រទេសបែលហ្ស៊ិកទៀតដើម្បីរាយការណ៍ព័ត៌មាននានាទាក់ទងទៅនឹងកិច្ចប្រជុំកំពូលរវាងប្រទេសអាស៊ាននិងសហភាពអឺរ៉ុបហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏នឹងធ្វើជាសហប្រធាននៃកិច្ចប្រជុំកំពូលនេះក្នុងនាមលោកជាប្រធានបដូវ